มโจรวมอบอสาตการวิธีสัมโพธิพลการกับผู้รถยนต์ตำเนินลมนำอภิชนโมเดล GNA รบอักครมน GAC Motor Cambodiaชิมิสู้บางปอนักเนี่ยบางปอนชิมกับปงแต่มีนวอดมีนในไอการปฏิในการบางสัมโพธจีพลการในรถยนต์ GAC GN บุ๋มใบสีทำไมประเภทลักษณะ MPV บางปอนักเนี่ยจังจังดังทารถยนต์นั่งมีนและขณะสมบัติก็โดยชื่อจุดนัดพิเศษไอคล้ายให้แต่เพียบแต่งมุ่งในขนมอีวันนี้มีนและขณะสบายสบายก็โดยชื่ออ๋อแจให้มีนการโจรมปีดาราเกิดยุ่งก็โดยชื่ออินฟลูเอนเซอร์นะครับตามบางปอนแต่ตามดันแต่สนาชิมวยขยมปีดามรถดัดจับដែលនេះគឺជាកម្មវិធីនៃការបើកសម្ពោធជាផ្លូវការនៅរថយន្ត GAC GN8 ជាប្រភេទរថយន្ត Luxury MPV របស់ក្រុមហ៊ុន GAC បងប្អូនអ្វីដែលកាន់តែពិសេសគឺរថយន្តនេះមានមកជាមួយនឹងចំណុចពិសេសជាច្រើនសម្បូរបែបជាមួយនឹងតម្លៃត្រឹមតែ 75,000 ដុល្លារតែប៉ុណ្ណោះហើយការរៀបចំដោយក្រុមហ៊ុន GAC គឺឃើញថាមានការរៀបចំបានល្អមែនទែនអ្វីដែលកាន់តែពិសេសមានការចូលរួមពីសំណាក់តារាកិត្តិយសខ្ញុំវិញគឺពិសេសខ្លាំងមែនទែនហើយបទពិសោធន៍របស់ខ្ញុំនៅក្នុងការដែលយើងគេហៅថាធ្វើការបើកបរជាមួយនឹងឡានរបស់យើងនេះគឺថាវាកាន់តែពិសេសមែនទែនពីព្រោះចំណែកមួយទូទៅគឺបោះគឺសរបង្ហាញអំពីភាពប្រណិតភាពហើយក៏ដូចជាសរបង្ហាញអំពីភាពទំនើបនាពេលអនាគតផងដែរសម្រាប់ខ្ញុំក៏មានអារម្មណ៍ថារំភើបហើយក៏សប្បាយចិត្តដែរមានរថយន្តទំនើបជាពិសេសគឺពេលដែលខ្ញុំឡើងនៅក្នុងរថយន្តហ្នឹងហ្មងគឺវាពិសេសដែលខ្ញុំចាប់អារម្មណ៍ផុតគឺម៉ាក់សាហ្មងខាងក្រោយក៏ដូចជាសិល្បករសិល្បការតានីហើយក៏មាននៅការចូលរួម performance ពីគុណរបស់កតោខ្មែរដែលជាចំណុចមួយខ្ញុំចាប់អារម្មណ៍ខ្លាំងមែនទែនហើយអ្វីដែលកាន់តែពិសេសការរៀបចំទៅលើ event នេះណាគឺខ្ញុំសូម rate ជូនរហូតដល់9លើ10ដែលសារការរៀបចំគឺថាបានល្អមែនទែនសូមបញ្ជាក់បងប្អូនផងដែរថាសម្រាប់ការរៀបចំនេះគឺធ្វើឡើងនៅ Premier Sen Sok បងប្អូនអរគុណហើយមានការចូលរួមពីភ្ញៀវកិត្តិយសច្រើនក៏ជាពិសេសហ្នឹងគឺខ្ញុំអរគុណមែនទែនទៅកាន់ក្រុមហ៊ុន GAC ដែលបានជួយខ្ញុំនៅក្នុងការចូលរួមក្នុងកម្មវិធីនេះហើយអ្វីដែលជាភាពសប្បាយរីករាយនឹងកាន់តែរំភើបដែរគឺ Team Swear Car របស់ខ្ញុំទាំងមូលនឹងគឺបានចូលរួមនៅក្នុងការផលិតនៅវីដេអូ TVC ខ្លីដែលដាក់បញ្ចាំងនៅក្នុងថ្ងៃ Support នេះផងដែរជាងបងប្អូនបើសិនជាមានចំណាប់អារម្មណ៍ឬក៏បងប្អូនចង់ដឹងព័ត៌មានបន្ថែមពាក់ព័ន្ធជាមួយនឹង GAC GN8 បងប្អូនអាចធ្វើការទំនាក់ទំនងទៅកាន់គេហទំព័រផ្លូវការរបស់ក្រុមហ៊ុន GAC Motor Cambodia បានអរគុណជំរាបលាជូនពរបងប្អូនអរគុណជួបតែសេចក្តីសុខសំណាងល្អហេងៗទាំងអស់គ្នា